នេះគឺជាវីដេអូបង្ហាញអំពីលក្ខណៈសម្បត្តិក៏ដូចជាតម្លៃរបស់កំពូលទូរស័ព្ទដៃមួយចំនួនក្នុងក្រុមហ៊ុន Samsung ដែលវាជាមួយទឹកស្អាតស្អាតពីសហរដ្ឋអាមេរិកនិងកូរ៉េនៅ 99% ក៏ដូចជាស្ថិតក្នុងកញ្ចប់តម្លៃដ៏ធូរថ្លៃនិងសមរម្យសូមអនុញ្ញាតគោរពជំរាបសួរបងប្អូនទាំងអស់គ្នាដែលនិយមតាមដាននិងគាំទ្រនៅព័ត៌មានបច្ចេកវិទ្យាក៏ដូចជាចង់ដឹងនៅតម្លៃទូរស័ព្ទដៃថ្មីនឹងមួយទឹកបាទក្នុងវីដេអូនេះដែរខ្ញុំបាទនឹងបង្ហាញអំពីលក្ខណៈសម្បត្តិមួយចំនួនក៏ដូចជាតម្លៃទូរស័ព្ទដៃកំពូលក្នុងក្រុមហ៊ុន Samsung មួយទឹកស្អាតស្អាតពីសហរដ្ឋអាមេរិកក៏ដូចជាប្រទេសកូរ៉េបាទគឺវានៅលយលយមែនតើមកមុននឹងជួយដល់ព័ត៌មានអំពីតម្លៃទូរស័ព្ទដៃសូមបងប្អូនដែលមកថ្មីជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងហើយបងប្អូនអាចចាស់ជួយ Like ជួយ Comment ម្នាក់មួយផងសម្រាប់ហាងដែលលក់ទូរស័ព្ទដៃទាំងអស់នេះគឺមានឈ្មោះថាចិត Black Store បាទគឺនៅរាជធានីភ្នំពេញនឹងឯងបងប្អូនចង់ទំនាក់ទំនងជាអាចធ្វើការសាយតាម Facebook រក Pack ចិត Black Store អាចធ្វើការទំនាក់ទំនងឬឆាតសួរបានបាទគឺសិតតែទូរស័ព្ទដៃស្អាតស្អាតពីប្រទេសអាមេរិកក៏ដូចជាប្រទេសកូរ៉េបាទនៅលយលយមែនតើដំបូងគឺ Galaxy Note 8បាទគឺវាមួយទឹកស្អាតស្អាតវាចេញយូរហើយដែរប៉ុន្តែទូរស័ព្ទដៃនេះនៅតែអាចប្រើប្រាស់បានបាទវាសេរីរៀងទៀបក៏ប៉ុន្តែថាអេក្រង់របស់វាក៏នៅអែមកាមេរ៉ាក៏នៅ Cute បាទអេក្រង់កោង AMOLED ទៀតបាទអញ្ចឹងយើងប្រើប្រាស់ហ្នឹងគឺធំល្អតិចភ្នែកមែនទែនសម្រាប់អេក្រង់ប្រភេទ Super AMOLED របស់ក្រុមហ៊ុន Samsung វាមានបិចសម្រាប់ឲ្យយើងគូសវាបានហើយអេក្រង់ទំហំ 6.3 inch Resolution Quad HD កាមេរ៉ាខាងក្រោយ 12 Megapixel ពីរគ្រាប់កាមេរ៉ាមុខ 8 Megapixel RAM 6 GB បាទនិងថ្ម 3200 mAh បាទមានបិច S Pen ទៀតពិតជាលយមែនទែនសម្រាប់ទូរស័ព្ទដៃនេះហើយវាមានតម្លៃចាប់ពី160ទៅ205ដុល្លារបាទមួយទឹកពីកូរ៉េក៏ដូចជាពីអាមេរិកហ្នឹងគឺតម្លៃធូរថ្លៃដែរទេសម្រាប់ទូរស័ព្ទដៃ Note 8នេះបាទអែមមែនទែនហើយទូរស័ព្ទដៃបន្ទាប់គឺ Galaxy Note 9បាទបងរបស់អា Note 8មិញបន្តិចហ្នឹងបាទចេញក្រោយចំនួន1ឆ្នាំសម្រាប់អា Note 9នេះបាទរាងរបស់វាស្អាតបាទអេក្រង់របស់វាកោងបាទទំនើបជាង Note 8ជាមួយនឹងរូបរាងតួខ្លួនសិតតែកញ្ចក់ទាំងមុខទាំងក្រោយតែម្ដងហើយអេក្រង់ជាប្រភេទអេក្រង់កោងបាទកាមេរ៉ាខាងក្រោយមានចំនួន2គ្រាប់មានទំនាប់ scan ម្រាមដៃទៀតអេក្រង់ទំហំ 6.4 inch resolution quad HD បាទ 12 megapixel កាមេរ៉ាក្រោយថតវីដេអូ 4K បាទហើយចំពោះ RAM គឺ 6 និង 8GB Snapdragon 835ក៏ដូចជាថ្ម 4000 mAh ហើយការសាកថ្ម wireless charge ឲ្យក្រោះការពីទឹកក៏មានដែរបាទចំពោះទូរស័ព្ទនេះគឺតម្លៃប្រហែលជា215ទៅ275ដុល្លារបាទមានទឹកស្អាតស្អាតពីអាមេរិកនិងកូរ៉េនឹងឯងបាទអែមមែនទែនសម្រាប់តម្លៃនេះបាទទូរស័ព្ទដៃនេះគឺយើងឃើញថាវាខ្លាំងវានៅតែ smooth ក្នុងការលេងហ្គេមក្នុងពេលបច្ចុប្បន្នបាទយើងអាចធ្វើការប្រើប្រាស់បានបាទកាត់ទឹកកាត់ភក់អីអត់មានចូលទេទូរស័ព្ទដៃ Note 9នេះសម្រាប់ Samsung បន្ទាប់គឺ Galaxy S10 បាទ Galaxy S10 នេះគឺវាចេញបាទទឹកចេញតែប្រហែលជា2018បាទរឿងមកវាពិតជាលយមែនទែនស្ដាងអេក្រង់កោងបាទកាមេរ៉ាទម្លុះអេក្រង់ខាងមុខកាមេរ៉ាខាងក្រោយដល់ទៅ3គ្រាប់បាទមាន12 Megapixel 2គ្រាប់និង16 Megapixel បាទទូខ្លួនសិតតែជាកញ្ចក់បាទទំនើបមែនទែនថតរូបភាពក៏បានច្បាស់ល្អដែរវាមានអេក្រង់ទំហំ 6.1 inch Resolution Quad HD បាទកាមេរ៉ាក្រោយថតវីដេអូ 4K ក៏ដូចជា RAM 8GB Chip Snapdragon 855ក៏ដូចជាX 9820ថ្ម 3400 mAh បច្ចេកវិទ្យាសាកល្បឿនលឿនបាទតម្លៃគឺចាប់ពី305ទៅ335ដុល្លារនឹងឯងសម្រាប់មួយទឹកស្អាតស្អាតបាទពិតជាល្អមែនទែនសម្រាប់កញ្ចប់តម្លៃ300ដុល្លារជាងនៅលើ Galaxy S10 Plus មួយនេះអាបន្ទាប់នេះគឺជា Galaxy S10 Plus 5G អញ្ចឹងវាខ្ពស់ជាង S10 មិញបាទហើយវាមានកាមេរ៉ាខាងមុខប្រភេទ lens ទម្លុះអេក្រង់ដល់ទៅ2គ្រាប់កាមេរ៉ាខាងក្រោយដល់ទៅ4គ្រាប់ឯណោះបាទរាងរបស់វាគឺធំជាង Galaxy S10 ធម្មតាហើយវាមានអ៊ីនធឺណិត 5G មកជាមួយទៀតបាទពិតជាលយមែនទែនការថតរូបភាពក៏ដូចជាការ selfie គឺច្បាស់មែនទែនអេក្រង់ក៏ល្អទៀតវាមានអេក្រង់ទំហំ 6.7 inch resolution ហ្នឹង quad HD បាទកាមេរ៉ាខាងក្រោយដល់16 megapixel ធំជាងគេហើយថតវីដេអូ 4K RAM 8GB chip Snapdragon 855ក៏ដូចជា Exynos 9820ថ្ម 4500 mAh មានអាក្រោះការពារទឹកទៀតបាទចំពោះតម្លៃគឺចាប់ពី305ដល់400ដុល្លារអញ្ចឹងវាថ្លៃជាង Galaxy S10 មុនបន្តិចបាទគឺដល់400ដុល្លារសម្រាប់អាស្អាតក៏ដូចជា RAM memory ធំអញ្ចឹងណាបាទទូរស័ព្ទដៃបន្ទាប់គឺជា Galaxy Note 10 Plus បាទគឺវាមានបិចក៏ដូចជាអេក្រង់ប្រភេទកោងបាទអេក្រង់ពេញហ្គេមល្អតែម្ដងរូបរាងស្អាតប្រណិតបាទពណ៌ក៏ឆើតឆាយស្រស់ទំនើបស៊ីវិល័យមែនទែនបាទទូរស័ព្ទដៃនេះគឺជាទូរស័ព្ទដៃនៅតែខ្លាំងបាទសឹងថាជាកំពូលដូចកំពូលភ្នំបូកគោទៅហើយសម្រាប់បច្ចុប្បន្នបាទគឺវាក្រោម Note 20 Ultra បន្តិចបាទហើយលក្ខណៈសម្បត្តិរបស់វានឹងគឺលយមែនទែនជាមួយនឹងរូបរាងក៏ទំនើបកម្លាំងម៉ាស៊ីនក៏ខ្លាំងពណ៌ក៏ស្អាតបាទ
ហើយគិតថាវាស្អាតសឹងថាមកចប់ទៅហើយសម្រាប់ទូរស័ព្ទដៃនេះបាទវាមានអេក្រង់ទំហំ 6.8 inch resolution quad HD បាទហើយចំពោះកាមេរ៉ាក្រោយនេះមាន 13-12 megapixel 3គ្រាប់ថតវីដេអូ 4K RAM 12GB chip Snapdragon 855ក៏ដូចជា Exynos 9825ថ្ម 4300mAh ហើយតម្លៃគឺចាប់ពី $405-$435 បាទពិតជាល្អមែនសម្រាប់កញ្ចប់តម្លៃបាទហើយនេះគឺជា Galaxy S20 Plus បាទវាចេញកាលពីខែ1 2020នេះឯងទើបតែចេញហុយហុយក្តៅក្តៅទេជាមួយនឹងរូបរាងតូចច្រឡឹងមកកាមេរ៉ាល្អបាទហើយអេក្រង់ក៏ប្រភេទ AMOLED ល្អហើយមានកាមេរ៉ាទម្លុះអេក្រង់ចំកណ្ដាលថ្ងាសដូចជាចិញ្ចើមប្រម៉ែកុងស៊ីមបាទរាងស្ដើងស្លីមកម្លាំងម៉ាស៊ីនខ្លាំងកប់បាទក៏ដូចជារូបរាងនិងលក្ខណៈសម្បត្តិហ្នឹងគឺវាល្អសឹងថាទាំងអស់ហើយយើងមិនបាច់និយាយថាវាអន់ឬមួយក៏យ៉ាងណានោះទេវាខ្លាំងចង់ប្រហែល Galaxy S20 Ultra ដែរសម្រាប់ S20 Plus នេះបាទវាពិតជាលយនិងទំនើបបាទសម្រាប់អេក្រង់នោះគឺ 6.7 inch ជាមួយនឹង resolution quad HD កាមេរ៉ាក្រោយ 64 megapixel ថតវីដេអូ 8K ក៏ដូចជា RAM 12GB chip Exynos 990បាទថ្ម 4500mAh បច្ចេកវិទ្យាសាកថ្មល្បឿនលឿនដល់45W ក៏ដូចជាតម្លៃចាប់ពី $535-$555អញ្ចឹងតម្លៃរបស់វានឹងគឺធូរថ្លៃដែរទេសម្រាប់ទូរស័ព្ទដៃកំពូលដែលទើបនឹងចេញនេះបាទពិតជាអែមែនទែនសម្រាប់លក្ខណៈសម្បត្តិវាហើយបន្ទាប់ទៀតនេះគឺជា Galaxy S20 Ultra 5G កំពូល smartphone ត្រកូល S ដែលខ្លាំងជាងគេក្នុងឆ្នាំ2020បន្ទាប់ពី Galaxy Note 20 Ultra វាគឺខ្លាំងក៏ដូចជាកាមេរ៉ាខាងក្រោយដល់ 108 megapixel zoom បាន 100 ដងពិតជាឆ្ងាយមែនទែនសម្រាប់ការ zoom អេក្រង់ជាប្រភេទ AMOLED ក៏ដូចជាកម្លាំងម៉ាស៊ីនហ្នឹងគឺខ្លាំងកប់ពិតជាល្អមែនទែនសម្រាប់កំពូលទូរស័ព្ទដៃចំនួនថ្មីគឺ Galaxy S20 Ultra នេះហើយបច្ចុប្បន្ននេះវាមានមួយទឹកច្រើនគ្រឿងដែរបាទគឺធ្លាក់ថ្លៃដែរគឺវាមានអេក្រង់ទំហំ 6.9 inch resolution quad HD ថតវីដេអូ 8K ចេញពីកាមេរ៉ាក្រោយហើយ RAM 12និង 16GB chip Exynos 990ក៏ដូចជា Snapdragon 865ថ្មទំហំ 5000mAh បច្ចេកវិទ្យាសាកល្បឿនលឿន 45W ហើយមានល្បឿនអេក្រង់ដល់ទៅ 120Hz ពិតជាស្មូតល្អមែនទែនសម្រាប់ការប្រើប្រាស់នៅលើអេក្រង់របស់ S20 Ultra នេះហើយចំពោះតម្លៃរបស់វានឹងគឺមួយទឹកស្អាតស្អាតគឺចាប់ពី $565-$635បាទគឺមួយទឹកកូរ៉េក៏ដូចជាមួយទឹកពីសហរដ្ឋអាមេរិកនឹងឯងអាពិតជាលយមែនទែនសម្រាប់កំពូល Galaxy S20 Ultra នេះបាទវានៅតែទំនើបវានៅតែខ្លាំងវានៅតែលយវានៅតែទាក់ទាញសម្រាប់កំពូល S20 Ultra នេះបាទហើយវីដេអូបង្ហាញអំពីលក្ខណៈសម្បត្តិក៏ដូចជាតម្លៃរបស់ទូរស័ព្ទដៃមួយទឹកដែលខ្ញុំជម្រាបជូនបងប្អូនទាំងអស់គ្នាគឺយើងអស់ទូរស័ព្ទដៃសម្រាប់នេះហើយគឺវាមានតែប៉ុន្មានម៉ូដែលនឹងឯងបាទសង្ឃឹមថាបងប្អូនទាំងអស់គ្នាពេញចិត្តក៏ដូចជាយល់ដឹងនៅតម្លៃរបស់កំពូលទូរស័ព្ទដៃមួយទឹកស្អាតស្អាតក្នុងក្រុមហ៊ុន Samsung បាទបើបងប្អូនចង់ទំនាក់ទំនងជាអាចធ្វើការទំនាក់ទំនងទៅចិត្ត Black Store នៅក្នុង Page Facebook បានវាយពាក្យថាចិត្ត Black Store នឹងឃើញ Page របស់គេហើយបងប្អូនអាចធ្វើការឆាតចូល Page ក៏ដូចជាសួរនាំនៅលក្ខណៈសម្បត្តិនិងតម្លៃបន្ថែមទៀតបាទហើយយើងធ្វើការចង់ជឿអីគឺអាចជឿតាមផេកនេះបានវីដេអូរបស់ខ្ញុំក៏សូមធ្វើការបញ្ចប់ធំនឹងហើយខ្ញុំបាទសូមគោរពជម្រាបលាជួបគ្នានៅវីដេអូក្រោយបាយបាយ